អ okay, right. so, no, <mimist ederim> uh, ូខេអរុយសួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវីដេអូទទួលមកវិញជាមួយនឹងអឺវីដេអូថ្មីនៅក្នុងវីដេអូនេះគឺខ្ញុំតមកពី TikTok ខ្ញុំបានធ្វើវិជាវីដេអូខ្លីនៅក្នុង TikTok ដែរបងប្អូនអ្នកនរនេះពី screen computer របស់យើងពីរបៀបនេះក្នុងការ phre របៀបនៅក្នុងការភ្ជាប់ screen ប្រើរបៀបប្រើ monitor ឆ្អន់ឬមួយក៏អឺព្រោះជាមួយនឹង CapCut អាចចាំទៅ channel ក្នុងវីដេអូមួយនេះគឺខ្ញុំនឹងធ្វើជា fully explain ទៅអ្នកនរគ្នាបានន័យថាអឺខ្ញុំនឹងធ្វើជា video hope ពេញតែបិយលទៅដល់ទាំងអស់ពីប្រសាសរបៀបនៅក្នុងការភ្ជាប់ monitor ជាងឲ្យបានធម្មទៅហើយអឺឲ្យមានរបៀប reply អពតាមរបស់ដែលយើងចង់បានអឺចង់ទៅឲ្យដោយដែលអ្នកនរគ្នាបានឃើញថាខ្ញុំមាន screen monitor ច្រើន yeah monitor អានេះអឺសម្រាប់អឺ monitor game box របស់ខ្ញុំហើយមួយនេះគឺសម្រាប់ monitor អាស្រីរបស់ខ្ញុំហើយនៅខាងក្រោយកាមេរ៉ាអ្នកនរនេះមួយនេះគឺជា screen សម្រាប់លេញរបស់ឡានទៅចឹងខ្ញុំគាត់ថាអាអាចជមានបងប្អូនយើងជិះច្រើនហើយគេចង់ដឹងពីរបៀបនៅក្នុងការរបៀបរបៀបចំ screen monitor ទាំងនោះថាយើងរបៀបចំវាបានដោយរបៀប match process តរបស់ហ្នឹង ခင်លលាថ្ងៃក្រោយទៅមានបងប្អូនយើងដែលគាត់ចង់រៀបចំລະបបសងអស់ហ្នឹងតែអត់ទាន់យល់ពីរបៀបនៃការរៀបចំវាថាត្រូវរៀបចំរបៀបមួយរបៀបមួយអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបកយល់អ្នកនរអស់នេះចាតោះតតាមតាមដល់អ្នកនរអស់នេះចាប់ដល់ខាងក្រោយកុំព្យូទ័ររបស់យើងហ្នឹងឯងចន្លိုင်းនេះចាចំណុចមួយហ្នឹងគឺជាកន្លែងដែលយើងភ្ជាប់អឺជាមួយនឹង screen កុំព្យូទ័ររបស់យើង ត <Til tình> ែខ ouais. ្ញុំមានប្រើជាមួយ display port ខ្ញុំប្រើជាមួយនឹង HDMI ខ្ញុំប្រើជាមួយយ៉ាង VGA យ៉ាងហើយចាអញ្ចឹងខ្ញុំខ្ញុំខ្ញុំចង់មកទៅបងខ្ញុំគឺខ្ញុំចាញ់3ចាខ្ញុំខ្ញុំខ្ញុំនឹងចាញ់វាជា3ណាចាអត់ឲ្យខ្ញុំញែកនេះមកនេះចាអត់ឲ្យខ្ញុំញែកខ្ញុំញែកវាការរៀបចំ stream របស់ខ្ញុំមួយនេះគឺខ្ញុំប្រើជាមួយនឹងខ្សែ DVI គឺជាខ្សែ display port ដែលខ្សែមួយហ្នឹងគឺវា ចឹងរបស់វិញវាឆ្លាស់អញ្ចឹងខ្ញុំខ្ញុំដោវិញមកអញ្ចឹងព្រោះអញ្ចឹងមួយនេះគឺខ្ញុំប្រើជាមួយនឹងខ្សែ DisplayPort ហើយអេបានជា main monitor បងខ្ញុំបែបខ្ញុំប្រើសម្រាប់លេង game ហ្នឹងវាប្រើខ្ញុំប្រើជាមួយនឹងខ្សែ DisplayPort ព្រោះខ្ញុំ recommend អស់ណោប្រើជាមួយខ្សែ DisplayPort ដោយសារតែខ្សែ DisplayPort គឺអឺខ្សែ DVI ហ្នឹងវាជួយឲ្យអឺយើងអាចលេង game បាន full frame ចេះវាប្រសើរជាងខ្សែ HDMI អញ្ចឹង

បងអា34អី34នឹង35ខ្ញុំប្រាប់តើអញ្ចឹងអានេះធំជាងគេហើយវា100 Hz នេះវាដំណាការវាខ្ពស់ជាងគេក្នុងខ្ញុំហូតខ្ញុំហូត DBI ដាក់ចូលកាលានេះអា2ខန်းនេះគឺខ្ញុំមុតហើយជាលីម៉ៃជាមួយនឹងវាជាអេមើលចាព្រោះខ្ញុំមានខ្សែវាយេមួយជិតនៅក្នុងហ្នឹងនេះចាខ្ញុំខ្ញុំមុត3នេះនៅដល់ឃើញព្រោះអានេះអានេះខ្សែមូនទ័រ3ព្រោះខ្ញុំមើល

ខ្ញុំដាក់ចូលអានេះខ្ញុំទៅចាតោះខ្ញុំចាប់តាមយល់ពីការរៀបចំ screen របស់ខ្ញុំអឺតែខ្ញុំមិនទៅយល់ដល់ស្អត់ស្វល់វាមិនមិនអត់ឲ្យខ្ញុំដាក់អានេះឲ្យវាចាប់អេក្រង់ឲ្យដល់ស្វល់មើលអត់ជឿនឹងហៀបប៉ប៉ប៉ទៅនរននេះស ாரி ហោះចាជើមើលពី display setting របស់ខ្ញុំចានេះគឺជា display setting របស់ខ្ញុំចា ណ៎ណ៎អត់មិនឃើញលេខ1លេខ1លេខ2នេះវាវានៅជាមួយគ្នាអត់អាហ្នឹងគឺយើងហៅវាថា duplicate duplicate ហ្នឹងគឺវាយើងធ្វើឲ្យ screen មួយហ្នឹងគឺវាចូលចូលគ្នាយ៉ាហើយ screen តែខ្ញុំកំពុងតែចូលគ្នាមួយពីរនេះគឺបានអាហ្នឹងខ្ញុំកំពុងតែភ្ជាប់ screen របស់ខ្ញុំអាមួយហ្នឹងអឺទីមួយគឺចូលជាមួយនឹង monitor monitor arm arm របស់ខ្ញុំនេះចាំមើលខ្ញុំខ្ញុំ identify វាមើល ឃើញណា1 2យើងយើងចង់មកច្បាស់ថា monitor ហ្នឹងវាវាវាសម្គាល់ឲ្យលេខហ្មងអញ្ចឹងយើងអាច identify វាមកវាប្រាប់លេខនៅលើ monitor គ្រប់ monitor គឺវា download វា download លេខឲ្យយើងមើលហីអញ្ចឹងខ្ញុំខ្ញុំប្រើ man man monitor មួយហ្នឹងគឺវាចាប់សម្រាប់ capture ជាមួយហ្នឹងអឺ screen នេះ diagram របស់ខ្ញុំចាដែរត capture card របស់ខ្ញុំនោះแน่นอนអាចមើលបានណានោះនេះឃើញអ ខ uh, yeah. uh, ្ញុំហនចូលជាមួយនឹងកុំព្យូទ័រស្រីមអញ្ចឹងពេលខ្ញុំស្រីមដាក់នៅលើកុំព្យូទ័រមួយទៀតចង់ទៅចាអហើយអានេះខ្ញុំខ្ញុំកំពុងថតខ្ញុំព្រោះកម្មបានឡាថតអញ្ចឹងហើយអខ្ញុំតលាក់ព្រលឺតិចសੌរតិចទៅមកវាភ្លឺពេកនៅដល់បបាក់មើលហើយអាមួយនេះគឺខ្ញុំដាក់វាបិឆអាមួយនោះគឺជាមូនទ័រនៅខាងស្វេអ្នកទាំងអស់នេះនោះសម្រាប់ខ្ញុំបិឆអញ្ចឹងមូនទ័រយើងអាចកំណត់វាបានដោយតាមរយៈអូយើងមកយស្ដាំ បើសិនដាក់មកលឺឯខ្រងរបស់យើងយើងយកពាក្យ display setting យើងអាចគ្រប់គ្រងបានយើងអាចទៀងមានមកនេះអបមកហាក់ឥឡូវនេះអា monitor ខ្ញុំវាបនៅខាងឆ្វេងត្រອດអញ្ចឹងយាបើវានៅស្ដាប់យើត្រូវទៀងវាឲ្យវាមកឆ្វេងមកនេះដើម្បីឲ្យវា see ជាមួយឲ្យវាយតែវានៅខាងឆ្វេងនេះព្រោះយើងស្រួលទៀងមកយើងឲ្យវាចំកន្លែងចំចំណុចហ្នឹងឲ្យយើង apply វាមកយាអញ្ចឹងវា see ឈ្នះជួយឡបយើងឲ្យទៀងវាឲ្យវា see បែបហ្នឹងឲ្យវាមានទម្រង់បែបហ្នឹង អ ja, <laughs> uh, <laughs> right? uh, <laughs> yeah. ាយអានេះគឺជាមอนទ័រម៉ែនរបស់យើងនេះមอนទ័រពួក1ពីរនេះគឺជាមอนទ័រម៉ែនរបស់យើងជាមួយនឹងអឺអ៊ីកតូជាមួយនឹងអ៊ីកតូខ្ញុំហៅអ៊ីកតូអ៊ីកតូនោះគឺបានន័យថាអឺ HDMI នោះគឺវារត់វារត់ទៅមอนទ័រមួយទៀតវាជាមอนទ័រមួយទៀតរត់ទៅកាន់កុំព្យូទ័រស្រីរបស់ខ្ញុំយេអញ្ចឹងកុំព្យូទ័រស្រីរបស់ខ្ញុំគឺវាលេខ2ហើយអាម៉ែនមอนទ័ររបស់ខ្ញុំគឺវាលេខ1ដែរវាប្រើជាមួយនឹង DPI យើងទៅ ឯកការហោមិនគឺជាមុខងារដូច្នេះអត់អាចធ្វើការកំណត់ពេលបានវាមានកំណត់ទៅលើ resolution កំណត់ទៅលើលក្ខណៈ landscape landscape នោះគឺប្រដេកបើយើងចង់វាប៉ ਛ របើមិនដូច្នេះយើងតិចបើដូច្នេះជីម៉ូន ਟਰ ហ្នឹងវាប៉ ਛ រវាប៉ ਛ រយើងអាចធ្វើការប៉ ਛ រវាបានដូចដូចឲ្យមួយនេះដល់លេខ3នេះខ្ញុំអាចប្រើ portrait ពេលបានព្រោះលេខ3នេះអឺដូចថាខ្ញុំទេញវាមករបៀបតម្រတ်វាត្រូវវាត្រូវបชร์មកខាងទៀតតែមិនតែខ្ញុំទេញវាខ្ញុំជ្រលទេញវាទៅទៅអញ្ចឹងហី អញ្ចឹងខ្ញុំប្រាប់វា fault trap flip វិញនិយាយបញ្ជាក់មកវិញនេះយកដើម្បីឲ្យវាឈរមកស្មើអានោះរបៀបនៃការកំត់ deck នៅមុខវាឈរគឺទៅលើកライン display ហ្នឹងទៅចាហើយសម្រាប់ការកំត់ហើយក្រុងយើងចូលគ្នាគឺគឺទៅកラインនេះអាហហម multi <laughs> display ហ្នឹងគឺការកំត់ទៅលើអេក្រង់ចូលគ្នាយើងអាច duplicate ហ្នឹងគឺយើងដាក់អេក្រង់ហ្នឹងគឺវាចូលគ្នាហ្មងអញ្ចឹងនៅពេលដែលអេក្រង់ហ្នឹងវាចាញ់គឺវាចាញ់តែមួយដូចគ្នាចត្រ អូនៅប៉ះតែយើងកំពុងតលេងហ្គេមហ្នឹងបានហីបងញាំកំពុងតលេងហ្គេមលឿអេក្រង់នេះចឹងអាអេក្រង់ស្រីមរបស់ខ្ញុំក៏វាក៏វាចាញ់លឿហ្នឹងខ្ញុំព្រោះខ្ញុំដាប់ពីខែវាអាទីមួយទីពីរហ្នឹងវាចូលគ្នាឯងប៉ុន្តែបើសិនជា extend extend វាមកចាំខ្ញុំបដាក់ extend នេះមើលបើសិនជាយើងយកឲ្យ stand poi poi stand គឺវាខុសគ្នាបាទជាវានឹងបាយបាយចាញ់ជាអេក្រង់មួយទៀតវានឹងបាយចាញ់ជាអេក្រង់មួយទៀតគឺអេក្រង់ទី3យល់អញ្ចឹង navbar យើងព្រោះ instant វា8បែបហ្នឹងដែលអ្នកឡងអាចមើលបានខ្ញុំបាក់វាអញ្ចឹងអ្នកឡងមើលបានពេញមើលតប៉នទីបានអានេះអាក្នុងក្រោយហ្នឹងគឺខ្ញុំថត់ហ្នឹងអញ្ចឹងវាចាញ់វាចាញ់ឲ្យក្នុង3មែនទេអគ្រត់ដែលអឺអានេះទី1អាខាងឆ្វេងទី2ហើយអានោះទី3អញ្ចឹងខ្ញុំអាចទី1អញ្ចឹងវាចាញ់មកអញ្ចឹងយកប៉ុន្តែបើសិនជាខ្ញុំខ្ញុំដាប់លីកខែតវាសល់នឹងទី1អានោះទី2ហ្នឹងអាខាងឆ្វេងយើងទី3អញ្ចឹងខ្ញុំត្រូវទី1នេះបានទេ អូយ៉ាបាត so, yeah. so, ់នេះឃើញទេអោយយក fly វាបានអ្នកឃើញទេចាំដល់បងយើងទាញម៉ៃទឹកនេះវាដល់ម៉ាប់នេះហើយដល់ពេលខ្ញុំចង់ឲ្យអាច្រងទី1ទី2នេះវាដូចគ្នាអញ្ចឹងព្រោះពេលពេលដែលខ្ញុំលេងហ្គេមទៅខ្ញុំចង់បានឲ្យវាឲ្យវា show នៅលើអាអានោះដែរអញ្ចឹងខ្ញុំត្រូវ duplicate វា duplicate 1 1 and 2យ៉ាទី1ទី2ចាំខ្ញុំបាត់ duplicate វាមកនេះ 1 2ក្រាតអឺបន្តមកចូលគ្នាបងយ៉ាងក្រាតចាំមើលលុយអេក្រង់តែមួយមែនក្រាតចាទៅសែនអានោះយើងអាចកំណត់ទៅលើ multi display បានហើយបើមិនជាឧទាហរណ៍ថាអេក្រង់យើងមានមានដល់ទៅ3វាមិនមែនវាមិនមែនអឺ2ចូលឡតសម្រាប់2យើងអាច settings លើ display setting បានឧទាហរណ៍បើមិនជា3 4 5តើយើងអាចធ្វើវារបៀបមួយ អានឹងគេហៅថា surround នេះអាចធ្វើវាបាននៅលើ Nvidia ចាខ្ញុំមកធ្វើឲ្យអ្នកទាំងអស់មើលដូចគ្នាយើដល់ខ្ញុំខ្ញុំនឹងបញ្ជាក់អ្នកទាំងអស់អំពីការកម្ម៉ត់ទៅលើអេក្រង់នៅលើនឹងមកចាហើយនេះចំណុចជាមួយវីដេអូនេះខ្ញុំខ្ញុំមកបញ្ជាក់អ្នកទាំងអស់នេះឲ្យពីចំណុចទី1ពីការបរពារទៅលើខ្សែចាតោះយើងចូលដល់ចំណុចបន្ទាប់ទៀតចំណុចបន្ទាប់ទៀតបើសិនជាអ្នកចង់កគ្រប់ទៅលើម៉ូដ4 5ហើយវាចោលគ្នាយើងត្រូវធ្វើមួយអូមកយើងលេងហ្គេមបាក់ឡានដូចខ្ញុំដូចខ្ញុំបរិຫານអ្នកទាំងអស់នេះចា នេះដូច monitor ដាក់3ហ្នឹងអញ្ចឹងដល់ពេលខ្ញុំលេខបាទខ្ញុំចង់ឲ្យ monitor ទាំងនោះវិចូលគ្នាតាយើងត្រូវធ្វើបែបមួយជេ Notebook ហើយ mouse ដាក់យើងចូលទៅកន្លែង Nvidia Control Panel ហើយបើសិនជាអ្នកអត់ធ្លាប់មានឲ្យ Nvidia Control Panel ទៅ download driver បានមកឯ computer នេះអត់ធ្លាប់មាន driver Nvidia ទេអូអញ្ចឹងយើងចូលទៅ download វាមកយើងចុចលើវាកន្លែង Nvidia ហ្នឹងវាកំពុងតែ load ចង់របៀបនៃការប្រព្រឹត្តគឺយើងចូលទៅកន្លែងអូ Comfort Sure around ហើយយើងចឹកកន្លែងនេះមួយកន្លែង Span មួយហើយយើងយកពាក Comfort Sure អានេះគឺជា VGA របស់យើងអានោះសម្រាប់យើង Surround Monitor វាចូលគ្នាខ្ញុំប្រាប់អ្នកអំពីរបៀបនៅក្នុងការស្របគ្នារនេះប្រើចាញ់មកអានោះវា line show ឲ្យប្រូខ្ញុំព្រោះខ្ញុំកំពុងតែនេះចាំខ្ញុំបត់តំណវិញឲ្យញ៉ាំមើលទៅស្ទាល់វិញ នេះគេរបៀបស្ពើឲ្យម៉ាន់តាយចូលគ្នាអូទិយហោខ្ញុំចង់បានម៉ូនត័រ3វាចូលគ្នាយើងយក1គុណនឹង3ចាចឹងយើងក៏រីចាំដំដនឡើយទី1ទី2ទី3ចាំវានឹងចេញមកជា t ហើយយើងអាប់ឡាយវាទៅនេះ resolution ដែលយើងចង់បានគឺ 5K ចាដល់របៀបនៅក្នុងការ surround monitor ចូលគ្នានៅពេលដែលយើង surround ហើយយើងយើងមាន monitor ដល់4ប៉ុន្តែយើងចង់ឲ្យចូលតែ3ហើយមួយទៀតវាអត់ surround ចូលទេ មួយទៀតមេធីមួយទៀតអានោះវាអាប់ឡាយហើយឧទាហរណ៍ណាខ្ញុំអាប់ឡាយហើយអ្នកអាចចូលទៅកន្លែងនេះបានចូលទៅកន្លែង set up multi display យើង double click នៅអា monitor នោះដែលវាបាត់បងវាបាត់បងករិនោះគឺវានឹង load មកវិញចាតោះទៅដល់អអានោះរបៀបក្នុងការបំត់ទៅលឺ swing kilo meter ដាក់ឲ្យអត់ទាន់យល់អញ្ចឹងខ្ញុំធ្វើវីដេអូនេះគឺសម្រាប់អ្នកដែលក៏អត់ទាន់យល់ អាប់ប៊ឹមមានកន្លែងខ្ញុំគាត់ថាវាពិបាកនៅក្នុងការយល់បើសិនជាគាត់មកមើលតាម step step ស្ដាប់ខ្ញុំបាយមួយៗព្រោះខ្ញុំខ្ញុំគាត់ថាវារៀងពិបាកសម្រាប់អ្នកទាំងអស់នេះវាបន្តិចព្រោះតអនុវត្តខ្ញុំរក recommend ឲ្យមើលវីដេអូខ្ញុំផងអនុវត្តផងបានវាល្អចាអានេះខ្ញុំបាក់វាមកដោយ lodash វិញបើមិនជាអត់អនុវត្តទេវារៀងពិបាកនៅក្នុងការយល់បន្តិចចាអញ្ចឹងខ្ញុំខ្ញុំអត់មានអឺ អ <shidden movies on the earth> ីច្រើនទេអ្នកនរគ្នាវីដេអូនេះគឺមានតែប៉ុណ្ណឹងហើយវីដេអូបន្ទាប់ខ្ញុំប្រហែលជាធ្វើពីរបៀប Wi-Matter ដែលដែលអាចបញ្ជូនសម្លេងពីកុំព្យូទ័រមួយទៅកុំព្យូទ័រមួយតាមប្រព័ន្ធ Network បានចេះតាក៏ឥឡូវចាំដំណាក់កាលដំបូងខ្ញុំធ្វើខ្ញុំធ្វើវីដេអូពេលរបៀប setup ទៅលើ monitor សិនខ្ញុំសង្ឃឹមមែនថានឹងចាប់បានច្បាស់ព្រោះខ្ញុំអត់ទាន់ខ្ញុំគិតថាខ្ញុំអត់ទាន់ចេះរបៀបវិយូបានច្បាស់ទេចា ចឹងអឺបើសិនជាវីដេអូហ្នឹងដាល់ច្រើនមានមានអ្នកដែលគាត់ view បានច្រើនយឺនទៅមុខទៀតចាំខ្ញុំទៅមុខទៀតបើអ្នកអង្គអត់ទាន់យល់ផងណាអាច inbox មកខ្ញុំតាម Telegram បានឬមកអាច click ជ support to ខ្ញុំបាននៅលើ Facebook page របស់ខ្ញុំចាដើម្បី support នៅការងាររបស់ខ្ញុំហើយបន្តមកទៀតខ្ញុំនឹងចេញវីដេអូរបៀបបញ្ជូនសម្លេងការវិយៈរលកធាតកា តែយើងអាចធ្វើការគ្រប់គ្រងទៅលើ sound របស់យើងយើងអាចបញ្ជូន sound របស់យើងទៅ computer game ទៅកុំព្យូទ័រ stream yeah ມັນថាជា voice យើងໃຫយມັນថាជា voice game ມັນថា voice alert ចាបាញ់ទៅបាញ់ញោចាស្រឡាញ់យូសាប់របស់យើងនិយាយទៅអាចទៅ network យើងអាចបាញ់ sound ទៅវិញមកបានចាអញ្ចឹង video បតប់ខ្ញុំបหาជាໃຫយពី voice monitor ហ្នឹងចង់ខ្ញុំគិតថា video ពី monitor របស់យើងគឺប៉ះគឺបានហើយ បងប្អូនអ្នកតាមទស្សនាយល់ហើយអ្នកអាចធ្វើការ comment ណាក្រោមហ្នឹងខ្ញុំសុំទៅអ្នកអរនេះប៉ះសិនជាកន្លែងណាដែលអត់ clear សម្រាប់អ្នកទាំងអស់គ្នាព្រោះអានេះវារៀងបបាក់ប பய លតិចអ្នកទាំងអស់វាសិតតែរបស់ដែលវាយើងធ្វើអ៊ីចឹងខ្ញុំរក comment អ្នកអរមើលវីដេអូខ្ញុំផងអឺអនុវត្តផងយាព្រោះប៉ះសិននិយាយមើលហើយចោលវារៀងបបាក់នៅក្នុងការយល់តិចព្រោះហ្នឹងវាបបាក់វាបបាក់ប பய លសម្រាប់ខ្ញុំខ្ញុំនិយាយបែប តើបិងនិយាយតែវាបបាក់នៅក្នុងការបយល់គ្រាន់តែបើសិនជាណមើលហើយណអនុវត្តគឺឆាប់យល់ទេងងឹតងាយទេវាបបាក់ទេអ َن វាអស្ចិនច្រើនណជុកគ្នានៅវីដេអូខុសបាយបាយ